បាទនេះជាសកម្មភាពឡើងភ្នំណាស់ដីហ៎រ៉ែដីមានណាស់នៅនឹងស្រលៃឡាប់មានអីមកតែបាមកឡើងចង់ដាក់ចង់ជើងលើឡើងមិញលើកណាលើកណាយកបាត់ទៅយផ្លេចមកលើមុនឡៃមានទឹកស្អាតលោកទឹកពេញឡើងនេះមកដល់ព្រៃជ្រុងហ្នឹងឃើញតុងសាសនាលើមុនយើងចង់នោះមួយទៅដល់កោដៅលើមុនណាណាណាលោកគ្រូលោកបាញ់ឆ្នាំមកកន្លែងយើងចុះមកដាំទឹកឯ clip video មុននេះចោះមកតាមអូអូកនេះអូនេះហើយចង់ទៅសាសនានេះចោះតាមនេះលើមុននេះมันធម្មតាទេផ្លូវនេះឃើញអញ្ចឹងវាមិនតែជ្រុះតែយើងដើរមកជ្រុះនេះតុងសាសនា
ហើយគ្រូមេគុណគាត់ហើយលោកគ្រូមេគុណបានចងជាតំណាងនៃភាពស្ងប់ស្ងាត់តំណាងនៃធម្មជាតិតំណាងនៃរុក្ខជាតិតំណាងនៃពណ៌បៃតងខេត្តបៃលិននេះជួយកាត់បន្ថយខ្លះៗទេនេះយើងដឹងថាតំបន់តាម OM មួយចំនួនត្រូវបានកាត់ឆានរ៉េហើយជើងរុំទីច្រើនឆានរ៉េណាឆានអត់ឆានរ៉េឡៅយើងមិនទាន់ដល់ទេឡៅម៉ោង4ទេ4ទេតែយើងគិតថាដើរ1ម៉ោងទៀតម៉ោងទៀតយើងអានមើលមើលខោស្អាតពីអីអាហាអ្ហាអត់ទួលមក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 ធ្វើដំណើរទៅមុខទៀតហើយឥឡូវនេះនៅតាមអូទេសភាពស្អាតណាស់ជាក់នេះជាដល់អានត្រេននេះដល់ត្រេនដុំនេះដុំហ្នឹងឯងនេះឡើងតាមទ្រេនព្រៃនេះចាំមកដើរភូមិអើ
ឈ្មោះចឹងមកមកមកហើយយកអានោះក្រងក្រងពីក្រោយយើងតងពីតែកតាតងតបសំខ្ញុំនេះព្រៃក្រាស់ណាស់អាយ៉ាเล่นอันนี้เดินเตะชูบลงมุ่นเลยนี่เฮ้ติงเล่นมือเล่นสกายมันชูบนึกชูบนะเราตัดสกายชูบเตะอ่ะตองอยู่นี่บ่ตองแม่นไหลตองเด้งเฮาเด้อ